ផ្លែទៀតដែរនៅផ្ទះទំនេរពេកពូពូមីងមីងទៅមើលទូរទស្សន៍ហូកញ្ជ្រៀវរងឆ្វេងរងស្ដាំរំខានអ្នកចិត្តខាងចុងក្រោយទៅកាន់អំបោសច្រងេងច្រងាងសម្អាតអធិការស្រុកឈូកចឹងបានថាផ្លែករហូតពូមីងថ្ងៃសៅសំដៅតូបកាហ្វេផ្អាកពេលធ្វើស្រែមកមើលទូរទស្សន៍មើលស្ងាត់មិនបាននាំគ្នាស្រែកខ្លាំងដោយគេឆ្លោះឥឡូវនេះនោះទុកឲ្យទូរទស្សន៍មើលពូមីងបោសដីម្ដងលោកលោកស្រីយោងស្នងការដ្ឋាននគរបាលខេត្តកំពតនៅថ្ងៃសៅរ៍ទី17ខែធ្នូឆ្នាំ2022ម្សិលមិញបានបង្ហោះវីដេអូខ្លីមួយដែលមានរយៈពេល51វិនាទីបង្ហាញឲ្យឃើញពូពូមីងមីងប្រមាណជាខ្ទង់10នាក់កំពុងញាប់ដៃញាប់ជើងខ្លាំងណាស់អ្នកខ្លះដៃកាន់អំបោសបោសដីខ្វោកខ្វោកខណៈអ្នកខ្លះទៀតកំពុងឈ្ងោកឬសម្រាមដាក់ចូលធុងហើយសកម្មភាពនេះបើយោងតាមរយៈផុសនោះមិនមែននៅសុកសុកពួកគាត់ស្ម័គ្រចិត្តមកសម្អាតបរិវេណអធិការដ្ឋាននគរបាលនោះទេតែដោយសារក្រុមពូពូមីងមីងបានមើលទូរទស្សន៍ស្រែកលោឡាបង្កការរំខានដល់អ្នកជិតខាងខ្លាំងពេកទើបកម្លាំងសមត្ថកិច្ចនៃអធិការដ្ឋាននគរបាលស្រុកឈូកចុះទៅអញ្ជើញពួកគាត់មកធ្វើពលកម្មនិងធ្វើកិច្ចសន្យាបញ្ឈប់ការស្រែកលោឡារំខានអ្នកជិតខាងតទៅទៀតប្រិយមិត្តទាំងនេះក៏ជាសារមួយជូនចំពោះបងបងពូមីងដែលចូលចិត្តមើលទូរទស្សន៍ស្រែកលោឡារងឆ្វេងរងស្ដាំតាមទីមកាហ្វេផ្សេងទៀតជម្រាបឲ្យហើយទៅកំញយពេកអាណិតចិត្តអ្នកជិតខាងផង។